ទស្សនកជនជាទីមេត្រីមកតាន់គ្រេតស្ងាលនៅឡើយទេពីកិច្ចការងាររបស់ខាងក្រសួងសុខាភិបាលប្រិមត្តទីមេត្រីក្នុងនោះអ្នកនាំពាក្យនឹងជារដ្ឋលេខាធិការនៃក្រសួងសុខាភិបាលគឺលោកជំទាវវិជ្ជាមដិតអវណ្ឌិនបាទលោកជំទាវនៅវេលាថ្ងៃទី 27 ខែសីហានេះដដែលបាទក៏បានថ្លែងកោតសរសើរនឹងលោកដូចជាការគោរពនៅវិរៈភាពរបស់ក្រុមគ្រូពេទ្យដែលបានជួយសង្គ្រោះអាយុជីវិតបងប្អូនប្រជាពលរដ្ឋដែលមានចំនួន 206 បួនអ្នកបានជាសះស្ប
កម្ពុជាយើងអ្នកជំងឺ Covid-19 ចំនួន9អ្នកទៀតកំពុងតែសម្រាប់ព្យាបាលនៅក្នុងមណ្ឌលសុខភាពចាក់អង្រែដូច្នេះសូមបងប្អូនក្រុមគ្រូពេទ្យជួមុខរបស់យើងខិតខំជាបន្តទៀតហើយអ្នកជំងឺក៏ត្រូវតែខិតខំអនុវត្តតាមការណែនាំរបស់ក្រុមគ្រូពេទ្យដើម្បីឲ្យស្ថានភាពជំងឺរបស់បងប្អូនទាំងអស់នោះឆាប់បានជាសះស្បើយរហូតមកដល់វេលាព្រឹកថ្ងៃទី27នេះសុខភាពរបស់អ្នកជំងឺ Covid-19 ទាំង9អ្នកនោះមិនមានបញ្ហាសុខភាពធ្ងន់ធ្ងរនោះទេនៅថ្ងៃទី26ខែសីហាឆ្នាំ2020នេះយើងមិនមានករណីវិជ្ជមាននៅវីរុស COVID-19 ហើយក៏មិនមានករណីជាសះស្បើយទេអញ្ចឹងករណីសរុបរបស់យើងនេះគឺស្ថិតនៅនិយាយសរុបទូទាំងប្រទេសគឺនៅ273អ្នកដដែលចាដោយឡែកអ្នកដែលបានព្យាបាលជាសះស្បើយហើយនោះគឺមាន264អ្នកចាហើយអញ្ចឹងនៅសល់តែ9អ្នកទៀតទេដែលគាត់កំពុងតែនៅបន្តទៀតអញ្ចឹងនេះគឺជាការបង្ហាញថាក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងភាពឆ្លៀវវៃរបស់សម្តេចអគ្គមហាសេនាបតីដែលជួនសែននាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជារបស់យើងនឹងមានការត្រង់ត្រាប់អនុវត្តដោយខ្ជាប់ខ្ជួនជាទីបំផុតពីអាយដាមសាស្ត្រាចារ្យមកមន្ត្រីរដ្ឋមន្ត្រីសុខាភិបាលនិងមន្ត្រីនិងថ្នាក់ដឹកនាំសុខាភិបាលគ្រប់លំដាប់ថ្នាក់ជាពិសេសគឺក្រុមគ្រូពេទ្យរបស់យើងនេះចាគាត់បានប្រតិបត្តិបានល្អត្រឹមត្រូវមែនទែនហើយក្រុមគ្រូពេទ្យជួរមុខរបស់យើងលោកក៏មានការលះបង់ខ្ពស់ណាស់ចាដូចខ្ញុំបានធ្លាប់ជម្រាបជូនហើយមិនមែនតែបងប្អូនដែលធ្វើចតាលេសៈទេចាសូម្បីតែក្រុមគ្រូពេទ្យនៅពេលដែលគាត់ព្យាបាលអ្នកជំងឺនឹងចប់ហើយគាត់ត្រូវធ្វើចតាលេសៈខ្លួនគាត់ដែរ14ថ្ងៃដូចគ្នាអត់មានលើកលែងទេចាអញ្ចឹងនេះគឺជាការលះបង់ណាស់ពីព្រោះពេលដែលព្យាបាលមួយអ្នកជំងឺគាត់អត់មានសិទ្ធិទៅផ្ទះទេពីព្រោះខ្លាចមានការចម្លងទៅវិញទៅមកចាជាងគាត់ត្រូវតែនៅព្យាបាលហ្នឹងដល់ពេលចប់ពីអ្នកជំងឺហើយគាត់ត្រូវនៅចាត់តាលេសាទៀតអញ្ចឹងប្រហែលថ្ងៃចាឥឡូវយើងមិននិយាយអីឧបមាថាអ្នកជំងឺត្រូវ4 10ថ្ងៃជាទេហើយណាប៉ិនជាទូទៅ14ថ្ងៃអ្នកខ្លះអត់ជាទេនៅរហូតដល់មួយខែអីក៏មានដែរចាអញ្ចឹងឥឡូវខ្ញុំនិយាយជាគោលថាឧបមាថាបើ14ថ្ងៃគាត់ជាអញ្ចឹងគ្រូពេទ្យត្រូវនៅមើល14ថ្ងៃហើយអញ្ចឹងនៅពេលដែលអ្នកជំងឺជាទៅគាត់ត្រូវចាត់តាលេសា14ថ្ងៃទៀតអញ្ចឹងវាប្រហែលវាមួយខែបាត់ហើយអញ្ចឹងមួយខែដែលក៏អត់បានទៅផ្ទះសំបែងក៏អត់បានជួបជុំជាមួយនឹងក្រុមគ្រួសារគាត់ទេចាអញ្ចឹងនេះគឺជាការលះបង់ធំណាស់សម្រាប់ក្រុមគ្រូពេទ្យហើយក៏ជាការយកចិត្តទុកដាក់ត្រង់ត្រាប់អនុវត្តនៅអនុសាសន៍នានាក៏ដូចជាការយកចិត្តទុកដាក់ក្នុងការផ្ដល់សេវាសុខាភិបាលជូនទៅដល់បងប្អូនប្រជាពលរដ្ឋដោយមិនប្រកាន់ឋានៈពូជសាសន៍ឬក៏ជាតិសាសន៍អីទាំងអស់ចាយើងឃើញជំនឿចិត្តអីក៏យើងមើលដែរយើងអត់មានប្រកាន់ថាហូនអ្នកមានអ្នកក្រឬក៏សាសនេះសាសនោះអីគឺអត់ទេឲ្យតែរកឃើញថាមានកូវីដ19គឺយកទៅដាក់ព្យាបាលភ្លាមហើយក្រុមគ្រូពេទ្យយើងគឺផ្ដល់សេវានឹងភ្លាមចា៎បាទពាក់ព័ន្ធទៅនឹងថ្នាំក៏ដូចជាវ៉ាក់សាំងសម្រាប់ព្យាបាលជំងឺកូវីដ19វិញក៏ត្រូវបានលោកជំទាវអូបណ្ឌិនបានបន្ថែមថាមានព័ត៌មានជាច្រើនបានផ្សព្វផ្សាយថាមានប្រទេសធំៗដែលមានអ្នកបច្ចេកទេសនិងអ្នកវិទ្យាសាស្ត្រជាច្រើនកំពុងតែខិតខំស្រាវជ្រាវផលិតវ៉ាក់សាំងកូវីដ19នេះជាព័ត៌មានល្អប៉ុន្តែយើងត្រូវដឹងថាវ៉ាក់សាំងកូវីដ19រហូតមកទល់ពេលនេះតាមការបញ្ជាក់របស់អង្គការសុខភាពពិភពលោកគឺមានវ៉ាក់សាំងចំនួនតិចណាស់បើគិតត្រឹមថ្ងៃទី20ខែសីហាឆ្នាំ2020កន្លងមកនេះមានវ៉ាក់សាំងចំនួន6តែប៉ុណ្ណោះក្នុងចំណោម169បេក្ខភាពវ៉ាក់សាំងដែលមានតែ6វ៉ាក់សាំងទេដែលស្ថិតក្នុងដំណាក់កាលទី3នៃការសិក្សាហើយក្នុងចំណោមវ៉ាក់សាំងទាំង6មុខនោះគឺមាន3មុខកំពុងតែសិក្សាដោយសាធារណរដ្ឋប្រជាមានិតចិនប៉ុន្តែកម្ពុជាយើងក៏មិនត្រូវពឹងផ្អែករងចាំតែទៅលើវ៉ាក់សាំងនោះទេគឺយើងក៏មិនត្រូវភ្លេចថាគោលការណ៍មូលដ្ឋានគ្រឹះនៃវិធានការសុខភាពសាធារណៈរបស់យើងគឺនៅតែជាអតិភិប